ចាសសូមគោរពនិងជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានព័ត៌មានមួយចង់ជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងចាសគេមានចំណងជើងថាឥណ្ឌូនេស៊ីប្រកាសរត់ក្នុងភាពអាសន្នករណីលេចធ្លាយនិងឆេះប្រេងចាសអញ្ចឹងកុំឲ្យខាតពេលវេលាយូរសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសតាមការចុះផ្សាយរបស់សារព័ត៌មាន BBC ការលេចធ្លាយនិងឆេះប្រេងនេះកើតឡើងតាំងពីថ្ងៃសៅរ៍ចុងសប្តាហ៍មុនហើយបានបណ្ដាញចាបណ្ដាលឲ្យអ្នកនេសាទចំនួន4នាក់បានស្លាប់នៅកំពង់ផែនៃទីក្រុងបាលីផាផាន់ចាអញ្ញាធោបានថ្លែងថាពួកគេមិនទាន់បានដឹងច្បាស់ពីមូលហេតុនៃការលេចធ្លាយចានេះនៅឡើយចំណែកចំនួនការធ្លាយនិងឆេះកាន់តែកើនឡើងចំណែកប្រជាពលរដ្ឋកំពុងតែមានបញ្ហាប៉ះពាល់សុខភាពដូចជាពិបាកដកដង្ហើមវិលមុខចង្អួតចង្អោជាដើមមន្ត្រីជំនាញរកឃើញថាបញ្ហាសុខភាពប្រជាពលរដ្ឋនេះកើតឡើងចាប់តាំងពីភ្លើងឆេះប្រេងនោះការលេចធ្លាយប្រេងនេះក៏កំពុងតែគំរាមកំហែងដល់ជីវិតសត្វនៅក្នុងទឹកសមុទ្រដែរកំពុងតែរាលដាលក្នុងផ្ទៃសមុទ្រចំនួន12គីឡូម៉ែត្រចា៎អញ្ចឹងចំពោះព័ត៌មាននេះខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្្នឹងទេចា៎សូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចា៎ដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចា៎សូមអរគុណ។